អ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមាធិញវិបស្សនាជាត្រៃសង្ខារព្រះធម្មយានចំឡងសត្វលោកចាងស្រេងឃ្លានឈ្មោះព្រះនៅពីខ្ញុំកណាសូមលំអរកាយក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាម្យ៉ាងទៀតក៏សូមក្រថ្វាយបង្គំចំពោះបកណាប្រទេរអន្តរៈគ្រប់ឋានានុក្រមទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរមុនលើក៏សូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទសាធុជនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលកម្មវិធីនេះបានចំដោយមណ្ឌលវិបស្សនាទរៈព្រំដែនកំសំណរដែលផ្សាយបន្តផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz នៅវេលាថ្ងៃអាទិត្យនេះខ្ញុំបកណាថ្មភាពទុំវិជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីក៏បានវិលមកជួបកណពុទ្ធបស័តតាមពេលវេលានឹងម៉ោងដដែលហើយនៅក្នុងវេលាដែលត្រីនេះកណាដែលជាធម្មការីព្រះអង្គមានភារៈក្នុងការជួមដោះស្រាយសំណួរបុត្របរិស័ទគឺកណាហុសុគេកណាលីលីមដែលព្រះអង្គក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរដោយយើងបានឃ្លាតគ្នាពីថ្ងៃសៅរ៍ម្សិលមិញដោយសារកណាលីលីមនោះអាពាធផងទៅហើយជាពិសេសខ្ញុំកណាត្មាភាពក៏មានភារៈរវល់មិនអាចរតនានិមន្តមកកាន់កម្មវិធីបានដោយនៅមណ្ឌលវិបស្សនាទរៈក៏ដូចជាកម្មវិធីអប់រំចិត្តបែបវិបស្សនាបានរៀបចំបើកវគ្គបណ្ដុះបណ្ដាលនៅសមថៈនិងវិបស្សនាគឺការអប់រំចិត្តរយៈពេលមួយសប្តាហ៍ហើយទើបតែនឹងបញ្ចប់នៅវេលាថ្ងៃមិញនេះទេហើយចប់កម្មវិធីក៏បានមកចូលរួមក្នុងការដោះស្រាយនិងប្រគេននៅធម្មទានសម្រាប់កណពុទ្ធបរិស័ទហើយក្នុងការបើកវគ្គរយៈកាល7ថ្ងៃនេះគឺសិក្ខាកាមក្នុងការចូលរួមសិក្សាដូចជាយោគិវិចរជាអ្នកប្រតិបត្តិនៅព្រះធម៌គឺមានចំនួន94នាក់ក្នុងការប្រតិបត្តិព្រះធម៌
ហើយការប្រតិបត្តិព្រះធម៌នេះក៏យើងផ្គូបទៅក្នុងការសមាទានទុដងខ្លះផងដែរក្នុងការប្រតិបត្តិនៅក្នុងសមាធិចិត្តនោះហើយការប្រតិបត្តិហ្នឹងគឺយើងផ្ដោតសំខាន់គឺផ្នែកវិបស្សនាធុរៈគឺក្នុងការអប់រំសមាធិហើយសមាធិដែលយើងប្រតិបត្តិនោះយើងមានការគោរពប្រតិបត្តិយ៉ាងតឹងរឹងក្នុងការតឹងរឹងហ្នឹងគឺដើម្បីអប់រំចិត្តឲ្យបានស្ងប់ហើយដើម្បីស្វែងរកនៅសេចក្តីសុខកាយនិងសុខចិត្តហើយលទ្ធផលនៃការប្រតិបត្តិពេលវេលាសម្រាប់យើងប្រតិបត្តិនោះគឺពីម៉ោង7ព្រឹកគឺយើងចូលប្រតិបត្តិសមាធិនិងស្ដាប់នៅអវាទនិងវិធីសាស្ត្រសម្រាប់អប់រំចិត្ត1ម៉ោងហើយយើងប្រតិបត្តិបន្តរហូតអង្គុយសមាធិទល់ម៉ោង10ណាទល់ម៉ោង10ព្រឹកហ្នឹងហើយយើងក៏សម្រាកដាក់ចង្ក្រមណាដាក់ចង្ក្រម15នាទីបន្ទាប់ពីហ្នឹងទៅក៏ទទួលនៅចង្ហាន់ថ្ងៃត្រង់នឹងជូននៅអាហារបណ្ឌិបាតដល់សិលវ័នសិលវតីហើយយើងសម្រាករហូតទល់ម៉ោង2រសៀលគឺយើងចូលសិក្សាប្រតិបត្តិស្ដាប់នៅការណែនាំអំពីកិច្ចប្រតិបត្តិ1ម៉ោងហើយអង្គុយប្រតិបត្តិសមាធិរហូតទល់នឹងម៉ោង5ទល់ម៉ោង5ទើបយើងដាក់ពីការអង្គុយចម្រើនសមាធិរតនានិមន្តនឹងអញ្ជើញចង្ក្រមប្រតិបត្តិអប់រំចិត្តបន្តរហូតដល់ម៉ោង 5:30 នាទីទើបយើងសម្រាកទទួលនៅការឆានភេទជ្ជៈនិងជូនភេទជ្ជៈដល់សិលវ័នសិលវតីយោគីវិចរអ្នកប្រតិបត្តិពុទ្ធោបន្ទាប់ពីនេះគឺយើងសម្រាកប្រសាងក៏ស្រង់ទឹកយាយតាងូតទឹកជម្រះមន្ទិលរួចរាល់កាលណាម៉ោង7យប់គឺយើងចូលសិក្សាបន្តប្រតិបត្តិអង្គុយចម្រើនសមាធិរហូតទល់នឹងម៉ោង9យប់ទើបយើងសម្រាកហើយសម្រាករួចរាល់រហូតទៅនឹងម៉ោង3ទៀបភ្លឺគឺវារកាំងភ្ញាក់ឡើងគឺជុំគ្នានមស្ការប្រតិបត្តិធម៌រហូតទល់នឹងម៉ោង 5:30 នាទីព្រឹកទើបយើងសម្រាកហើយម៉ោង6គឺយើងចាប់ផ្ដើមទទួលទាននៅបបោយីគូសម្រាប់ប្រសាងនឹងជូនយាយតានឹងការប្រតិបត្តិហ្នឹងដូចបានប្រកាសនឹងជំរាបជូនកណពុទ្ធបរិស័ទហើយកាលវិភាគនឹងកម្មវិធីហ្នឹងក៏ឃើញថាទោះបីតែមានភាពតឹងរឹងក៏យកគីវិចារខ្លះអ្នកប្រតិបត្តិធម៌ហ្នឹងក៏បន្ថែមការប្រតិបត្តិផ្ទាល់ខ្លួនព្យាយាមផ្ទាល់ខ្លួនបន្តទៀតដែរមានយកគីវិចារខ្លះទៀតពេលថ្ងៃមិនសម្រាកទេគឺប្រតិបត្តិធម៌ហើយយោគីវិចារខ្លះទៀតសមាទានទុដងអញ្ចឹងទៅនៅអាស្រ័យទីវាលស្លាស់ទោះបីក្តៅក្តីត្រជាក់ក្តីគឺអង្គុយមួយថ្ងៃទល់ល្ងាចក៏មានហើយពេលខ្លះសមាទាននៅនេសាញ់ជាកាំងកៈទុដងអញ្ចឹងទៅអាស្រ័យដល់អរិយបត្តអង្គុយឈរហើយនឹងដាហាមអរិយបត្តដេកយោគីវិចារខ្លះហ្នឹងក៏ប្រតិបត្តិរហូតមួយយប់ទល់ភ្លឺក៏មានផងដែរអញ្ចឹងឃើញថាយ៉ាងហោចណាស់ក៏ម៉ោង12យប់ពេលយើងសមាធិទុដងសិក្ខាកាមដាក់កម្រិតយ៉ាងហោចក៏ម៉ោង12យប់យ៉ាងតិចបំផុតក្នុងការប្រតិបត្តិពុទ្ធោហើយអ្នកដែលមានសទ្ធាបន្ថែមគឺនៅរហូតទល់ភ្លឺអញ្ចឹងទៅ
ហើយសួរថាចុះបើប្រតិបត្តិធម៌តឹងរឹងអញ្ចឹងហិចម្យ៉ាងទៀតក៏ដូចជាស្ដាប់មើលទៅងើបសឹកតែទៀបភ្លឺម៉ោង3ហើយប្រតិបត្តិច្រើនអញ្ចឹងមិនឈឺថ្កាត់មិនរងទុក្ខពិបាកហើយឬក៏យ៉ាងម៉េចថាអត់ទេហៀគឺវិចារទាំងអស់ក្រោយពីការអប់រំប្រតិបត្តិរយៈពេល7ថ្ងៃហ្នឹងគឺលទ្ធផលដែលទទួលបានគឺល្អប្រសើរគឺយកគេវិចារហ្នឹងគឺចែកចេញជា3ណា3វ័យហៅថាបឋមវ័យក៏មានមជ្ឈមវ័យក៏មានបច្ឆមវ័យក៏មានព្រោះមានលោកយាយលោកតាខ្លះហ្នឹងមានចន្ទមាយុរហូតដល់87ឆ្នាំហ្នឹងក៏មានហើយមានបឋមវ័យហ្នឹងគឺយើង11ឆ្នាំ14ឆ្នាំអីចឹងទៅក្នុងការប្រតិបត្តិធម៌នឹងវ័យសណ្ដាលដែលយើងចូលប្រតិបត្តិធម៌ហ្នឹងហើយធម៌សមាធិនេះគឺយើងអត់ប្រកាន់ថាជាវ័យណាទេសំខាន់គឺឲ្យតែយើងចង់ប្រតិបត្តិនឹងមានសទ្ធាជ្រះថ្លាហើយក្រោយពីការប្រតិបត្តិឃើញថាយកគេវិចារទាំងអស់បាននៅភាពថ្លាចិត្តថ្លាគំនិតហើយបានយល់ជ្រុតជ្រាបនៅពធប្រតិបត្តិកើតស្ងប់កាយស្ងប់ចិត្តល្អជាច្រើនហើយអ្វីដែលជាលទ្ធផលទទួលបានពិសេសជាងគេនោះគឺធ្វើឲ្យមាននៅសមាធិធិការយល់ឃើញផ្លូវត្រង់ត្រូវនៅក្នុងព្រះពុទ្ធសាសនាគឺជាគោលដៅសំខាន់មួយអ្វីដែលសំខាន់មួយទៀតគឺយកពីវចរប្រតិបត្តិនៅពធហ្នឹងគឺជាសន្តតិកោធរហើយថាធរដែលបុគ្គលប្រតិបត្តិទៅដឹងពិតឃើញពិតគឺកើតភ្លាមស្គាល់ដឹងធម៌ភ្លាមមិនដូចជាយើងសិក្សាហើយទ្រឹស្ដីយើងមិនទាន់បានពាល់ត្រូវទេចំណែកការប្រតិបត្តិនេះគឺយើងអនុវត្តផ្ទាល់តែម្ដងដោយមានគ្រូសម្រាប់នៅជាបង្គោលចាំប្រាប់ចាំបញ្យលចាំណែនាំគ្រប់ពេលវេលាសម្រាប់យោគីវិចារហើយដល់ចឹងទៅលទ្ធផលដែលទទួលបានពិសេសដែលឃើញតាន់ផ្នែកក្នុងការប្រតិបត្តិជាក់ស្ដែងហ្នឹងគឺយកគេវិចារទទួលបានមកវិញទី1គឺចិត្តដោះពីការជាប់ជំពាក់ដោយលោភៈទោសៈមោហៈច្រើនធ្វើឲ្យចិត្តមានភាពស្រឡះល្អហើយជាអ្នកដោះនៅចិត្តនៅចេញអំពីឧបាទានច្រើនហើយដែលសំខាន់ទៀតយកគេវិចារដែលបានប្រតិបត្តិនៅពធហ្នឹងភាពច្រើនគឺមានការធូរស្បើយពីរោគពីពីតខ្លះក៏ជាវាក្នុងខ្លួនព្រោះលោកយាយខ្លះខ្សោយបេះដូងលោកយាយខ្លះលើឈាមណាមានយកគេវិចារខ្លះដែលប្រតិបត្តិធម៌ហ្នឹងគឺមកពីទិសផ្សេងផ្សេងហ្នឹងខ្លះមានជំងឺក្រពះជួនកាលស្អិតពោះវៀនជួនកាលឈឺក្បាលជួនកាលមានការពិបាកតឹងណែនក្នុងទ្រូងអីចឹងទៅមានជំងឺច្រើនហើយខ្លះទៀតទៅក៏ទៅព្យាបាលនៅមន្ទីរពេទ្យផ្សេងផ្សេងអស់វិធីនឹងព្យាបាលណាមានលោកយាយខ្លះហ្នឹងគាត់ដល់តកាធរបានគាត់និយាយកម្មតាន់កាធរហ្នឹងគាត់អត់បាននិយាយទេដល់តសួរនាំបកធរទៅបានគាត់ប្រាប់ថាការប្រតិបត្តិធរហ្នឹងគឺមានអានិសង្សខ្ពស់បានស្ងប់កាយស្ងប់ចិត្តធ្វើឲ្យគាត់មានសេចក្តីសុខណាស់ព្រោះគាត់ទៅព្យាបាលជំងឺគឺគ្រូពេទ្យគេថាជំងឺព្យាបាលមិនជាទេត្រឹមតែ5ឆ្នាំទេទៅអស់អាយុស្លាប់ហើយហើយឆ្នាំពិសារាល់ថ្ងៃដល់តែមកប្រតិបត្តិធម៌7ថ្ងៃ
គាត់អត់មានហូបថ្នាំអីមកគ្រប់ទេណាប្រតិបត្តិនៅពធហ្នឹងគឺធ្វើឲ្យគាត់ស្រួលជាងការពិសាថ្នាំសម្រាប់ព្យាបាលទៅទៀតរហូតដល់គាត់ខំប្រឹងប្រតិបត្តិទៅមានលោកយាយខ្លះទៀតដែលធ្លាប់ខ្ញុំកណាអាត្មាធ្លាប់ដឹងនិងធ្លាប់ចូលវគ្គសិក្សាហ្នឹងគឺគាត់ប្រតិបត្តិជាអចិន្ត្រៃយ៍រហូតមកទល់សពថ្ងៃពីវគ្គមុនក្តីខ្លះគាត់គេថា5ឆ្នាំស្លាប់អញ្ចឹងទៅឥឡូវកន្លងបាន2ឆ្នាំហើយនៅតែអត់ទាន់ស្លាប់ដែរនេះឃើញអានិសង្ឃគឺវិសេសតែម្ដងក្នុងការប្រតិបត្តិហ្នឹងអញ្ចឹងមកថាសមាធិក៏ដូចជាពុទ្ធសាសនាដែលព្រះអង្គត្រាស់សម្ដែងនៅពធជាគ្រឿងនាំមនុស្សសេចក្ដីសុខកាយសុខចិត្តហ្នឹងគឺវាពិតប្រាកដណាស់អញ្ចឹងហើយបានព្រះអង្គត្រង់ជាអ្នកត្រាស់ដឹងនូវសច្ចធម៌គឺធម៌ពិតធម៌មែនសម្រាប់នាំមនុស្សសេចក្តីសុខដល់ពុទ្ធបរិស័ទប៉ុន្តែដល់យើងមិនបានយកនូវធម៌ទាំងអស់នឹងយកមកប្រតិបត្តិឲ្យត្រង់ត្រូវទៅតាមកំណងដំណើរនៃពុទ្ធសាសនាដល់ហើយយើងចេះតែធ្វើបន់ទានធម្មតាប៉ុន្តែតម្លៃនៃព្រះពុទ្ធសាសនាយើងអត់ដឹងយើងអត់យល់អញ្ចឹងហើយចេះតែយល់វិបន់ទានបន់ទានធម្មតាសេចក្តីសុខពិតប្រាកដអត់សូវប្រតិបត្តិអញ្ចឹងហើយបានខ្ញុំកណាត្មាតែងតែប្រគេនជំនាបជូនថាបើពួកបែកខាងអ្នកកាន់ពុទ្ធសាសនានៅប្រទេសផ្សេងផ្សេងបែកខាងអឺរ៉ុបអីគេផ្ដោតសំខាន់លើការអប់រំសមាធិជាធំនៅខុសពីខ្មែរយើងភាគច្រើនអត់សូវលើសមាធិដូចជាអត់ប្រយោជន៍អត់ខ្លឹមសារហើយពិសេសទៅទៀតនោះលើថាសមាធិហ្នឹងគឺសំគាល់ថាធម៌សមាធិវិបស្សនាកម្មដ្ឋានហ្នឹងវាទៅជាធម៌សម្រាប់មនុស្សចាស់ចិត្តស្ងប់ទៅវិញនេះសំគាល់ទៅចឹងទៅវិញហើយតាមពិតទៅមិនមែនទេធម៌សមាធិនេះគឺជាសាធារណៈចរិតក៏ដូចជាសាធារណៈជនទាំងអស់ដែលត្រូវគោរពប្រតិបត្តិអ្វីដែលយើងត្រូវដឹងត្រឹមតែពាក្យមួយម៉ាត់ថាមនុស្សត្រូវការសេចក្តីសុខដូចគ្នាអញ្ចឹងសេចក្តីសុខដែលយើងត្រូវអាចប្រព្រឹត្តឲ្យកើតឡើងនឹងបានមកដល់ផ្លូវកាយនិងផ្លូវចិត្តយើងឲ្យសុខកាយសុខចិត្តបានគឺសេចក្តីសុខពិតដែលកើតក្នុងការប្រតិបត្តិធម៌នឹងហើយទើបនាំយើងចិញ្ចាអំពីសេចក្តីទុក្ខបានណាអញ្ចឹងដូច្នេះលទ្ធផលដែលគ្រប់ប្រតិបត្តិហ្នឹងគឺបានលទ្ធផលល្អហើយយើងបានបញ្ចប់នៅលាថ្ងៃមិញនេះហើយមុននឹងបើកកម្មវិធីសម្រាប់ប្រគេនដល់គណៈពុទ្ធបរិស័ទដើម្បីចូលរួមនោះក៏សូមលើកឡើងនៅបំកុសលដែលកាត់ឡើងអំពីសិលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខារបស់យោគីវិចារនៅមណ្ឌលវិបស្សនាទុរៈព្រំដែនកំសំណរដែលខ្ញុំគណៈអាត្មភាពបានបណ្ដុះបណ្ដាលទាំងអមាមែនសូមលើកឡើងនៅមហាកុសលបំកុសលទាំងអស់ប្រទាននឹងជូនដល់គណៈពុទ្ធបរិស័ទទាំងអស់ដែលកំពុងទៅតាមដានស្ដាប់ក៏សូមឲ្យបាននៅសេចក្តីសុខប្រសាទទុកហើយក៏សូមឲ្យបាននៅសមាធិគ្រប់គ្នាហើយក៏សូមឲ្យសត្វនិកោនៅក្នុងសកលចម្ពោះទ្វីបសកលលោកទាំងមូលក្តីក៏សូមឲ្យបានដែលនៅសុខសន្តិភាពហើយប្រកាសពុទ្ធបរិស័ទក៏សូមឲ្យបានរួចចាក់ទុកតោះទាំងអស់គ្នាបើបានឮហើយក៏សូមបញ្ចេញនៅសតវិជ្ជាអនុមោទនាដោយសេចក្តីជ្រះថ្លាកុំបីខានឡើយអនុមោទនាឥឡូវនេះដោយពេលវេលាកាន់តែរំកិលទៅមុខរហូតមិនឈប់ពេលវេលាក៏កាន់តែច្រើនក៏សូមបើកកម្មវិធីសម្រាប់ប្រកាសពុទ្ធបរិស័ទតែម្ដងដែល
ប្រព័ន្ធទូរស័ព្ទដែលប្រកាន់អពុទ្ធបោះស័ព្ទអាចនឹងចូលរួមនៅក្នុងកម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទ0972 076 166 606 0973 515 106 គណៈពុទ្ធបោះស័ព្ទអាចរតនីនិមន្តនឹងអញ្ជើញចូលរួមបាននៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាតាមរយៈប្រព័ន្ធទូរស័ព្ទទាំង3ខ្សែមួយណាក៏បានដែរឥឡូវយើងអនុញ្ញាតទទួលកូនច្បងនៃកម្មវិធីតែម្ដងសូមចម្រើនពរសិនទសពិខាណដែរខាងឡើងនេះបងសិនទសពិខាណដែរអឺដូចជាពិបាកស្ដាប់គ្នាហើយមើលទៅស្ដាប់ទៅដូចជាគាត់មិនបានដឹងថាជាកម្មវិធីអប់រំចិត្តបែបវិបស្សនាទេគណៈពុទ្ធបោះសានអាចអរតនីនិមន្តអញ្ជើញចូលរួមជាបន្តបាន0972 172 106 076 166 606 0973 515 106ឬសូមអនុញ្ញាតទទួលពុទ្ធបោះសានយើងមួយរូបទៀតសូមចម្រើនតគណៈខលផ្សាយអង្គណាកុនចេញពីខាងណាដែរគណៈខលតាំងពីខាងកំពង់ឆ្នាំងណាកុនចាស់ខាងកំពង់ឆ្នាំងគួរណាកុនអញ្ជើញប៉ុណ្ណាគណៈកណាឆ្លាប់ចូលផ្នែកខាងកម្មវិធីគុណចាស់4 5ដងហើយគុណចាស់ចាំបន្តគណៈឆ្លាប់ជាយើងស្ដាប់កម្មវិធីគុណចាស់ហ្នឹងយូរដែរហើយណាចាំបន្តគណៈដងសាកសួរមិនព្រោះថាពេលបកលសមាធិអញ្ចឹងថាអប់រំចិត្តអញ្ចឹងហើយធ្វើនិស័យជាប្រតិជនអញ្ចឹងហើយអត់មានញៀនដឹងដូចជាព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយតើបកលនោះអាចដឹងតាមរបៀបណាខ្លះទៅគុណចាស់ហើយបើសិនជាបានអប់រំចិត្តហើយល្អហើយចឹងហើយឆ្លាក់ចិត្តនឹងវាច្រើនណាស់ណាអញ្ចឹងហើយបើសិនជាបុគ្គលណាមួយទៅមានការពិសោធន៍ចង់ឆ្លាក់ចិត្តអញ្ចឹងទៅធ្វើជាទោសៈមោហៈអីដាក់អញ្ចឹងទៅហើយតើបុគ្គលនោះខាត់ទៅដោយរបៀបណាខ្លះណាអញ្ចឹងដើម្បីអប់រំចិត្តហ្នឹងឲ្យបានល្អណាអញ្ចឹងគណៈទទួលមួយចំនួនហ្នឹងនេះគុណចាស់ក៏ចម្រើនតអរគុណច្រើនតសម្រាប់ការតាមដានស្ដាប់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយនឹងចំណាយនៅពេលវេលាសម្រាប់ការចូលរួមនិងជ្រះថ្លានៅក្នុងពុទ្ធោហើយក៏បានចូលរួមសាកសួរនឹងបញ្ហាកិច្ចប្រតិបត្តិនៅក្នុងសមាធិចិត្តឥឡូវនេះយើងសូមអនុញ្ញាតទទួលពុទ្ធបរិស័ទមួយរូបទៀតសូមចម្រើនព្រះហៅសូមនមស្ការព្រះគុណម្ចាស់អញ្ជើញទូសព្វិកាណខែអរគុណព្រះគុណម្ចាស់អញ្ចឹងទៅខាងណាត់ហើយសូមម្ដងទៀតមកណាសូមមានប្រសាសន៍ស្អាតជាថ្មីអញ្ចឹងទៅខាងណាត់ដែរខ្ញុំគណៈទៅទីកំពង់ធំខ្ញុំគណៈសូមទូទោសគុណម្ចាស់ថាតើយើងសិក្សាសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានហ្នឹងសមថអរំ80មានអ្វីខ្លះហើយអ្នកដែលសិក្សាសមថកម្មដ្ឋានហ្នឹងស្អាតតើមុនសិក្សាសមថកម្មដ្ឋានសិក្សាសំខាន់ទៅរៀនអតិថិជនមុនទីទៅហើយខ្ញុំគណៈចង់ទូទោសនេះទៀតថាតើអ្នកដែលបានសង្ឃឹមវិបស្សនាកម្មដ្ឋាននេះអាចរៀនធ្វើគ្រូគេរៀនប្រមាណឆ្នាំទៅអាចធ្វើគ្រូគេបានខ្ញុំគណៈសូមនមស្ការលាស្ដាប់សំឡេងដូចជាប្រសង់ណាក៏ស្ដាប់សំដីសំដៅនិយាយមកដូចជាប្រសង់មិនមែនជាកុហកទេណាប៉ុន្តែមិនទាន់បានសួរឈ្មោះសួរពនាមផងសួរសំណួរហើយក៏ទៅវិញបាត់ម្ដងឥឡូវយើងអតីតពុទ្ធបោះស័ព្ទយើងមករូបទៀតសិនសូមចម្រើនតចេញទៅស័ព្ទពីខាងណាដែរបាទលោកចេញទៅស័ព្ទពីខាងណាដែរ
បានដឹងកម្មវិធីអ្វីទេក្នុងការចូលរួមរាត្រីនេះបាទក្នុងការចូលរួមកម្មវិធីមានស្គាល់ថាជាកម្មវិធីអ្វីដែរទេហើយកម្មវិធីមកដឹងថាបងហើយចូលរួមក្នុងកម្មវិធីមានដំណងអ្វីដែរអរគុណអរគុណអញ្ចឹងសូមអធិស្ឋានផងណាហើយគាត់អត់សុខនៅម្នាក់ឯងចិត្តចូលវិសុខលេងអញ្ចឹងទៅនឹងសូមអធិស្ឋានផងប៉ុណ្ណាសម្រាប់ពុទ្ធបរិស័ទក៏ដូចជាបងប្អូនយុវវ័យដែលតែងតែចំណាយពេលវេលាក្នុងការចុចទូរស័ព្ទទៅនេះទៅនោះចឹងទៅឬក៏ចុចចូលរួមកំសាន្តតែវាជារឿងល្អម្យ៉ាងហើយក្នុងការចូលរួមនៅក្នុងកម្មវិធីផ្សេងផ្សេងប៉ុន្តែសូមថាយើងត្រូវទាញទៅលើថាតើផលប្រយោជន៍ដែលយើងត្រូវចំណាយពេលវេលាលទ្ធផលបានមកវិញគឺជាអ្វីនៃពាក្យចាស់លោកថាពេលវេលាជាមាសប្រាក់អញ្ចឹងបើយើងឆ្នៃពេលវេលាមិនឲ្យចេញជាប្រាក់ទេប្រកបជាចេញជាថ្មហ្នឹងហើយជុងកៅរបស់ថ្មវាមិនអីទេវានៅប្រើកាលទៅតាមតម្រូវការខ្លះប៉ុន្តែពេលវេលាខ្លះគឺវាអត់ណៃសម្រាប់យើងតែម្ដងឥឡូវយើងសូមទទួលពុទ្ធបរិស័ទមួយរូបទៀតដែលគាត់កំពុងតែរង់ចាំតាហើយអូចាំយូរពេកណាស់ទៅវិញសូមជាយាមសាជាថ្មីណាសម្រាប់កណ្ដាពុទ្ធបរិស័ទដែលមានបំណងចូលរួមនៅក្នុងកម្មវិធីឥឡូវសូមទទួលពុទ្ធបរិស័ទសាជាថ្មីដែលកំពុងតែចូលរួមហើយក៏កំពុងតែរង់ចាំផងដែរសូមចម្រើនពរ Hello ជំរាបសួរខ្ញុំថាចង់បងចូលទៅទៅទីកន្លែងប្រទេសថៃមកក្នុងរយៈពេលប្រហែលឆ្នាំនេះសូមអរអូអញ្ចឹងទូរស័ព្ទពីខាងណាដូចជាមានសំឡេងឆ្លងពី3សំឡេងណាមអង្គសារិកាទៅទីខាងកោះកុងមានតែកែវផងកោះកុងផងហើយដូចចង់ឆ្ងល់ដែរណាអូអត់ដល់ឆ្នាំអង្គចាយបងដូចជាពិបាកក្នុងការស្ដាប់គ្នាព្រោះឮសំឡេងខាងតកែផងខាងកោះកុងផងដូចចម្រោះគ្នាអញ្ចឹងស្ដាប់អត់បានហើយជាមកប្រព័ន្ធទូរស័ព្ទវាចង្អៀតពេកអឺហើយស្ដាប់បានច្បាស់ហើយហើយចេញខាងណាដែរសូមអនុញ្ញាតស្គាល់ម្ដងទៀតមកណាស់ទៅខាងកោះកុងបងហ្នឹងហើយហ្នឹងมันបានច្បាស់ហើយសូមស្គាល់ឈ្មោះផងអ្នកកោះកុងណាស់ឈ្មោះសម្បត្តិឈ្មោះសម្បត្តិណាស់អញ្ជើញចូលរួមកម្មវិធីជាលើកដំបូងហើយណាជាលើកដំបូងបងហើយធ្លាប់បានស្ដាប់ពីមុនមកខ្លះទេខ្ញុំធ្លាប់បានស្ដាប់តែធ្លាប់ស្ដាប់ពោះស្រីផ្សេងបងជាមិនតហើយថ្ងៃនេះរាវមកបានចូលជួបកម្មវិធីអាត្មាហើយក៏ចិត្តចូលរួមតែម្ដងណាណែណែហើយមានចំណាប់អារម្មណ៍នឹងការចូលរួមពំនាំសំណួរឬក៏មានបញ្ហាយ៉ាងណាដែរសូមអញ្ជើញណាខ្ញុំមានចងល់សង្កត់សួរខ្ញុំសួរថាប្រវីហេតុវាមាន4ចាំបាទខ្ញុំសង្កត់ថាប្រវីហេតុមាន4នោះតែក្នុងប្រវីហេតុមួយនោះវាមានតែយ៉ាងម៉េចអូចាំបាទបងមានតែពីសំណួរដែរកណ្ដាលសួរទេបងយល់យល់យល់ក៏យល់ណាមានតែប៉ុណ្្នឹងទេណាមានបណ្ដឹងមកហើយចម្រើនពលទៀតណាហើយគាត់មានសំណាងណាប៊ីផាត់ទៅវិញឆ្លងចុះឆ្លងឡើងវិញស្ដាប់
ច្រឡំឬទៅឯណាទៅឯណីហ្នឹងហើយប្រហែលជាប្រព័ន្ធទូរស័ព្ទវាមានប្រតិកម្មហើយទទួលពុតបោះស័ព្ទយើងមនុស្សទៀតសិនដែលកំពុងតែរងចាំហើយកុំឲ្យគាត់ចូលរួមឲ្យដាច់ទៅវិញដាច់ទៅវិញដែរទំថាមិនទាន់ផុតផងហើយទទួលសារជាថ្មីសូមចម្រើនពរចឹងទូរស័ព្ទពីខាងណាដែរសំខាន់ឲ្យឆ្ងាយពីវិសុទ្ធបន្តិចទៅណាណាមានសួងលីកុនចេញពីខាងណាដែរខ្ញុំហើយចេញមកពីកោះកុងហើយខាងកោះកុងដែរហើយសូមស្គាល់ឈ្មោះផងណាអ្នកកោះកុងបាទខ្ញុំឈ្មោះកែវថ្ងៃនេះបានអ្នកកោះកុងពីររូបហើយណាអញ្ជើញមានបញ្ហាយ៉ាងណាដែរយ៉ាងណាចង់សួរថាកាយនឹងធ្វើយ៉ាងណាដើម្បីឲ្យចិត្តស្ងប់ណាលីកុនចាំបានតណាថាសួរខ្ញុំទៀតអើហ្នឹងហើយសំខាន់ណារឿងចិត្តស្ងប់ហ្នឹងវាជាផ្លូវមួយដ៏ប្រសើរណាអរគុណច្រើនសម្រាប់ការចូលរួមហើយនឹងរងចាំស្ដាប់បន្តិចទៀតកណ្ដាទាំងពីរព្រះអង្គនឹងចូលរួមដោះស្រាយជំរាបជូនណាណាណាជំរាបជូនណាតាមគាត់ទំចូលលោកដំបងហើយប្រហែលជាមិនសូវធ្លាប់បានដឹងប៉ុន្តែក្នុងការចង់ស្វែងយល់របស់គាត់គឺជារឿងល្អសំខាន់ណារឿងទឹកចិត្តព្រោះទឹកចិត្តមនុស្សរបស់យើងកាលណាទឹកចិត្តល្អគឺយើងនឹងដើរទៅកាន់ផ្លូវល្អកាលណាទឹកចិត្តយល់មិនល្អគឺនឹងដើរទៅកាន់ផ្លូវខុសកាលណាកុំឲ្យខាតពេលវេលាច្រើនហើយសូមអធិស្ឋានពុទ្ធបរិស័ទដែលកំពុងទៅរងចាំនៅក្នុងកម្មវិធីគឺសូមផ្អាកប្រព័ន្ធទូរស័ព្ទបន្តិចសិនគឺយើងមិនទទួលទេព្រោះຕົកពេលវេលាខ្លះសម្រាប់អស្រាយបំភ្លឺនៅបញ្ហាសំណួរពុទ្ធបរិស័ទដែលគាត់កំពុងតែសាកសួរហើយក៏កំពុងតែចាំតាមដានស្ដាប់នៅចម្លើយទៅវិញផងដែរកណាជ្រិតក្នុងឱកាសនេះសូមរតនីកណាហុសុគីហើយបន្តមកកណាលីលីមតែម្ដងកណាដើម្បីចូលរួមដោះស្រាយសំណួរពុទ្ធបរិស័ទតាមអធិស្ឋានកណាសំណួរមួយណាក៏បានដែរកណាសូមនិមន្តចង្គាបឋមនេះខ្ញុំបកណាសូមនមស្ការចំពោះគុណបរណត្រ័យទាំង3ដែលសេចក្តីគោរពនិងសូមកថ្វាយគុំចំពោះសម្ដេចព្រះសង្ឃរាជទាំង2គណៈព្រមទាំងព្រះថេរានុត្តរៈគ្រប់ព្រះអង្គនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទផងដែរចឹងសំណួរញាតិញោមក៏បានលើកឡើងសាកសួរមកក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនានេះក៏មានចំនួនជាច្រើនសំណួរផងដែរអញ្ចឹងខ្ញុំកាណាក៏សូមចូលរួមដោះស្រាយនៅសំណួរមួយចំនួនផងដែរទាក់ទងនឹងការបដិបត្តិនៅផ្នែកព្រះធម៌នៅក្នុងពុទ្ធសាសនាគឺការធ្វើនៅសមថកម្មដ្ឋានឬក៏វិបស្សនាកម្មដ្ឋានជាដើមអញ្ចឹងសំណួរដែរអពុទ្ធបរិស័ទបានសាកសួរគឺតកតងក្នុងការអប់រំចិត្តនេះគឺវាមានសំណួរជាច្រើននៅក្នុងការសាកសួរមកហ្នឹងគឺការធ្វើសមាធិយើងជាបឋមជនអញ្ចឹងតើយើងធ្វើម៉េចឲ្យដឹងថាយើងកើតធម៌យ៉ាងម៉េចយ៉ាងម៉េចនេះគាត់ចង់និយាយថាតើយើងហ្នឹងមានចិត្តមានញាណដូចជាព្រះសម្មាសម្ពុទ្ធបានធ្វើសមាធិបានហ្នឹងតាមកំណត់ដែលគាត់យល់គាត់យល់ថាតើយើងបានសម្រេចគុណធម៌ឬក៏ថាមានញាណពិសេសដូចជាព្រះសម្មាសម្ពុទ្ធជាដើមទើបបដិបត្តិនៅសមថកម្មដ្ឋានឬក៏វិបស្សនាកម្មដ្ឋានឬក៏សមាធិនឹងកើតអញ្ចឹងយើងជាបុត្រជន
มันอาจគេហៅថាបរិបត្តិទៅឲ្យពេលដែលកើតធរឲ្យដឹងបានហ្នឹងគឺវាពិបាកដោយសារណាគាត់ថាយើងជាប្រជញ្ញចិត្តរបស់យើងនៅប្រែប្រួលជាច្រើនខណៈក្នុងមួយពេលមួយពេលក្នុងមួយថ្ងៃមួយថ្ងៃនេះគឺប្រែប្រួលច្រើនណាគាត់ចង់និយាយថាប្រែប្រួលវាច្រើនពេកតែយ៉ាងទៅមិនដឹងបរិបត្តិធ្វើម៉េចទៅដើម្បីឲ្យដឹងថាវាកើតធរកើតអីទៅញៀននឹងយ៉ាងម៉េចតាមក៏ប៉ុទៅអ្វីដែលគាត់យល់នេះក៏វាជារឿងមួយល្អដែរពីព្រោះសិនពីព្រោះថាបើសិនជាយើងមិនបានយល់ច្បាស់អំពីការបរិបត្តិនៅវត្តធម៌ក្នុងពុទ្ធសាសនាឬក៏ថាមិនធ្លាប់បានបរិបត្តិទេក៏នឹងរកថានឹងរកនិយាយឲ្យវាត្រឹមត្រូវឲ្យវាច្បាស់លាស់អំពីអត្តន័យនៃវត្តធម៌ហ្នឹងក៏ពិបាកដែរតើតែយើងបានចូលមកសិក្សារៀនសូត្រហើយក៏បរិបត្តិតាមក្បួនច្បាប់តាមអ្វីដែលសាវករបស់ព្រះសម្មាសម្ពុទ្ធបានទូមានបានបង្ហាត់បង្ហាញអញ្ចឹងទៅអាហ្នឹងយើងនឹងបានយល់ច្បាស់ថាវាយ៉ាងដូចម្ដេចហើយក៏ពិតទៅព្រះសម្មាសម្ពុទ្ធព្រះអង្គមុននឹងបានត្រាស់ក៏ព្រះអង្គនៅជាបថុជជនមុនដែរគាត់ថាបថុជជនមួយគេហៅថាកល្យាណបថុជជនហើយមួយទៀតគឺជាបថុជជនធម្មតាដែលវាមិនដល់ឋានៈជាកល្យាណបថុជជនហើយថាហៃណោបតិជននឹងជួនដែលមានឋានៈទៀតហ្នឹងទៅជួនដែលមានចិត្តខ្ពង់ខ្ពស់ជួនដែលមានចិត្តប្រសើរផ្នែកឆ្នាចិត្តឧត្តមឧត្តមកល្យាណបតិជននឹងគឺសំដៅទៅលើអ្នកដែលមានគុណធម៌មានចិត្តដែលបានជ្រួតជ្រាបនៅវត្តធម៌យល់ច្បាស់នៅវត្តធម៌យល់ច្បាស់អំពីសេចក្តីល្អនៅក្នុងការរស់នៅប្រចាំថ្ងៃនៅក្នុងការប្រព្រឹត្តទៅនៃជីវិតរបស់ខ្លួនអាហ្នឹងគឺជាកល្យាណបតិជនហើយអមយ៉ាងទៀតបតិជនធម្មតាឬគេហៅថាហៃណោបតិជនហ្នឹងក៏អាចធ្វើឲ្យខ្លួនឯងคล้ายទៅជាកល្យាណបតិជនបានដែរហើយក៏អាចធ្វើឲ្យខ្លួនឯងហ្នឹងបានសម្រេចនូវគុណធម៌ឋានៈណាមួយបានដែរយ៉ាងណាមិញសាវកនៅក្នុងពុទ្ធសាសនានៃយើងដែលលោកបួសប្រតិបត្តិតាមព្រះសម្មាសម្ពុទ្ធយើងក៏បានឃើញបានឮហើយថាក្នុងគម្ពីរមានសរសេរជាច្រើនរឿងតើតើនឹងរឿងសាវកនៃព្រះសម្មាសម្ពុទ្ធដែរព្រះអង្គបានចូលទៅសាងភ្នោះបុស្សជាពុទ្ធចិត្តហើយបានសម្ដែងនៅកម្មដ្ឋានពីដំណាក់កាលណាមួយទៅដំណាក់កាលណាមួយហើយមានដំណើររឿងយ៉ាងដូចនេះក៏វាមានច្រើនដែរពីដើមមកគឺសុទ្ធតែជាជនធម្មតាសាមញ្ញៗទាំងអស់ប៉ុន្តែគឺត្រូវឆ្លងកាត់ការអប់រំនឹងឯងទើបអាចធ្វើឲ្យចិត្តហ្នឹងវាប្រែប្រួលអំពីចិត្តដែលជាជនធម្មតាឲ្យខ្លាចទៅជាជនមួយដល់ឧត្តមឧត្តមបានជាជនមួយដែលមានចិត្តប្រសើរបានអញ្ចឹងគឺយើងត្រូវការធ្វើការអប់រំចិត្តហ្នឹងដើម្បីឲ្យវាផ្លាស់ប្ដូរនៅចិត្តហ្នឹងឯងចិត្តហ្នឹងវាប្រែប្រួលវាផ្លាស់ប្ដូរវាច្រើនក៏ពិតមែនមិនដាច់តែពេលយើងនាំចិត្តហ្នឹងមកទូមានមកអប់រំអញ្ចឹងទៅឲ្យវាមាននូវសមាធិទៅពេលណាដែលចិត្តហ្នឹងវាមានសមាធិពេលហ្នឹងគឺជាជន់មួយដែលមានចិត្តប្រសើរដែលយើងអាចដឹងថាយើងគឺមានសភាពខុសពីពេលមុនធម្មតាអ្នកដែលចូលមកបប្រតិបត្តិនៅវត្តធម៌សមាធិនេះឯងពីមុនមិនទាន់បប្រតិបត្តិនឹងប្រៀបធៀបជាមួយនឹងខ្លួនឯងដែលបានបប្រតិបត្តិគឺនឹងបានឃើញច្បាស់ដោយខ្លួនឯងព្រោះវត្តធម៌បានសម្ដែងឲ្យថាបុគ្គលណាដែលបានមកចូលមកបប្រតិបត្តិបុគ្គលនោះរមែងបានឃើញច្បាស់នៅខ្លួនឯងមែនថាឃើញច្បាស់ដឹងច្បាស់ដោយខ្លួនឯងមិនមានអ្នកណាមួយនាំយកមក
ជូននាំយកមកប្រគេនាំយកមកឲ្យទេយើងធ្វើទៅកើតខ្លួនឯងយើងដឹងខ្លួនឯងចិត្តរបស់យើងនឹងឯងដឹងនៅធម៌ដែលកើតឡើងហ្នឹងថាអូធម៌ដែលកើតឡើងចេះមួយចុះមួយមិនមែនថាចតមានញាណអវិសេសភាសាដែលអាចធ្វើបាននេះគឺយើងធ្វើនៅពីធម្មតាទៅរហូតឲ្យវាបានប្រសើរហ្នឹងឯងយើងធ្វើមកតាមរបៀបតាមក្បួនច្បាប់ដែលមានស្រាប់ទុកឲ្យយើងរៀនគឺមានច្រើនណាស់ក៏ពីបត្រៃបេដកមាន110ក្បាលហើយសាវៈរបស់ព្រះអង្គក៏មានច្រើនសពថ្ងៃហ្នឹងមើលយើងនិយាយពីសាវៈព្រះអង្គដែលបានចូលរួមកັບស្ឡាយវធគឺមានច្រើនណាស់ពិសេសតាមវិសុទ្ធអីស្ងថាបើកស្មានាក៏ទៅលើដែរគ្រប់បោះវិសុទ្ធទាំងអស់គាត់ថាពេលវេលាផ្សាយខុសៗគ្នាអាហ្នឹងគឺវិធីដែលយើងត្រូវសិក្សាតាមរយៈការស្ដាប់រយៈកាលតាមរយៈការសិក្សានៅគម្ពីរព្រះត្រៃបិដកចូលទៅសិក្សានៅវត្តហ្នឹងហើយយើងយកមកបដិបត្តិទៅយើងប្រៀបធៀបយើងគូកងជាមួយនឹងអ្វីដែលបាននិយាយក្នុងគម្ពីរមើលតើវាដូចគ្នាឬក៏អត់គម្ពីរបញ្យលមកថាយ៉ាងម៉េចឲ្យធ្វើយ៉ាងម៉េចណែនាំយ៉ាងម៉េចយើងធ្វើតាមយ៉ាងហ្នឹងទៅហើយបើយើងបានជួបព្រះគ្រូដែលជាធម្មាចារ្យទៀតយើងចូលទៅសុំរៀនយើងមានការថ្វាយខ្លួនសុំកម្មាទោសហ្នឹងទៅរួចតាមបីសូមរៀននៅប្រកម្មដ្ឋានយ៉ាងណាពេលដែលយើងរៀនលោកនឹងបង្រៀនយើងអំពីរបៀបដែលត្រូវធ្វើទៅធ្វើយ៉ាងម៉េចហើយយើងធ្វើទៅតាមនឹងទៅការធរតាមនឹងបឋមមេចាជាអ្នកបកធរជួយដោះស្រាយនៅបញ្ហាដែលយើងបានជួបប្រទះនឹងទៅអានឹងវិធីដែលយើងត្រូវធ្វើវាមានច្រើនបែបច្រើនយ៉ាងនឹងឯងហើយបុគ្គលណាក៏អាចធ្វើនៅសមាធិនឹងបានដែរអត់មានរឹសថាក្មេងចាស់ប្រុសស្រីនោះទេគឺធ្វើបានទាំងអស់ធ្វើបានដូចគ្នាតែម្ដងជួនធម្មតាក៏ធ្វើបានជួនដែលមានចិត្តប្រសើរហើយក៏ធ្វើបានពួកជួនថាដែលមានចិត្តប្រសើរដែលគេហៅថាជាកលចាំទុច្ចុងក៏ពិតមែនប៉ុន្តែមិនប្រកាសថាបានរកផ្លូវឃើញសម្រាប់ទៅព្រះនិព្វានហ្នឹងក៏មិនទាន់ដែរគឺនៅទេអញ្ចឹងក៏ត្រូវតែនៅសិក្សានៅរៀនសូត្របន្តទៅទៀតដូចតែគ្នានឹងឯងហើយយើងយកកម្ពីជាគោលយកគ្រូបាអាចារ្យជាគោលដែលបានដែលលោកបានចេះដឹងច្បាស់លាស់នៅក្នុងកិច្ចទាំងអស់ហ្នឹងឯងហើយតើតើនៅសំណួរទីវាគិតទៅវាភ្ជាប់មួយនៅសំណួរហ្នឹងដែរគឺសំណួរឧបាសកខាងកោះកងដែលសួរថាធ្វើយ៉ាងម៉េចឲ្យមានចិត្តស្ងប់រឿងចិត្តស្ងប់ហ្នឹងគឺវាជារឿងមួយដ៏សំខាន់ណាស់មនុស្សយើងម្នាក់ៗបើសិនជាចិត្តរបស់យើងមិនស្ងប់ចិត្តរបស់យើងពោពេញទៅដោយសេចក្តីក្រៃក្រោតច្រើនប្រកបទៅដោយមោហៈច្រើនលោភៈច្រើនអញ្ចឹងទៅអាហ្នឹងគឺជាចិត្តមួយដែលវាមិនស្ងប់ប៉ុន្តែនិយាយទៅគេហៅថាចិត្តស្ងប់ហ្នឹងក៏វាមានខុសហ្នឹងត្រូវដែរវាមិនមែនថាឲ្យតែស្ងប់ទៅត្រូវទាំងអស់ទេមានចិត្តស្ងប់ខ្លះវាត្រូវចិត្តស្ងប់ខ្លះវាខុសវាអត់ត្រឹមត្រូវទាំងអស់ទេយើងត្រូវស្វែងរកចំណុចកន្លែងណាដែលថាជាចិត្តស្ងប់មួយដែលត្រឹមត្រូវនឹងឯងវិធីដែលធ្វើឲ្យចិត្តស្ងប់ក៏វាមិនពិបាកដែរប៉ុន្តែខ្លាចក្រែងដែលយើងមិនធ្វើទេទៅវាជាបញ្ហាមួយដែលពិបាកវិធីដែលធ្វើឲ្យចិត្តស្ងប់គឺយើងត្រូវចូលមកបរិបត្តិនៅសមាធិនៅក្នុងពុទ្ធសាសនាហ្នឹងយើងទាំងអស់គ្នាដែលជាពលរដ្ឋខ្មែរម្នាក់ៗសូម្បីតែជាអ្នកការពុទ្ធសាសនាហើយម្នាក់ៗហ្នឹងអញ្ចឹងគួរតែដឹងគួរតែយល់អំពីប្រវត្តិសាសនាហ្នឹងមានកិច្ចអ្វីខ្លះដែលយើងត្រូវសិក្សាដែលយើងត្រូវរៀនសូត្រហ្នឹងឯងយើងត្រូវស្វែងយល់ឲ្យច្បាស់អញ្ចឹងវាមានច្រើនចំណុចនៅក្នុងប្រវត្តិសាសនាហ្នឹងរឿងច្រើនណាស់ដែលយើងត្រូវសិក្សាក្នុងនាមយើងជាពុទ្ធបរិស័ទហ្នឹងសិក្សាឲ្យបានយល់ច្បាស់ថាមានកិច្ចត្រូវធ្វើយ៉ាងណាមួយ
ដែលល្អដែលវាត្រឹមត្រូវប៉ុន្តែដោយឡែកកិច្ចបដិបត្តិមួយគឺការធ្វើនៅសមថៈកម្មដ្ឋានវិបស្សនាកម្មដ្ឋានឬក៏ថាការធ្វើនៅសមាធិនឹងឯងគឺជាវិធីមួយសម្រាប់ធ្វើឲ្យចិត្តស្ងប់ហើយជាវិធីមួយដ៏ពិសេសនៅក្នុងពុទ្ធសាសនាប្រហែលជាសាសនាដទៃខ្លះៗទៀតក៏គេមានដែរប៉ុន្តែប្រហែលជាគេប្រើរបៀបមិនខុសៗគ្នាហើយប្រើរបៀបតែខុសៗគ្នាហើយយកនៅវិធីដែលត្រូវធ្វើឲ្យបានតម្លៃហ្នឹងក៏វាមិនដូចគ្នាដែរហើយដល់ពេលយើងប្រើវិធីខុសគ្នាយកកំពីសម្រាប់មកដឹកនាំបញ្ជលឲ្យធ្វើពីដំណាក់កាលមួយទៅដំណាក់កាលមួយខុសៗគ្នាវាក៏រមែងទទួលបានលទ្ធផលហ្នឹងមិនដូចគ្នាដែរប៉ុន្តែអ្វីដែលជាគោលដៅរួមគឺអ្នកទាំងអស់នោះឯងរមែងចង់បាននៅសេចក្តីស្ងប់ដូចគ្នាទាំងអស់ប៉ុន្តែមានវិធីខុសនិងវិធីត្រូវវាហៅថាមជ្ឈាសមាធិសមាធិខុសហើយសមាធិត្រូវអញ្ចឹងយើងត្រូវទៅយល់ដំណឹងដែរការដែលយើងត្រូវធ្វើចិត្តស្ងប់ដែលយើងថាត្រូវធ្វើនៅសមថៈកម្មដ្ឋាននេះគឺថាសមាធិនឹងឯងនៅក្នុងកម្មវិធីអប់រំចិត្តតែបើលើកឡើងទៅក្នុងការអប់រំចិត្តនេះឯងគឺក៏វាមានចំណែកមួយគឺការធ្វើឲ្យចិត្តស្ងប់នឹងដែរគឺយើងមានរបៀបដែលត្រូវសិក្សាទៅទៅប្រតិបត្តិឬកម្មវិធីក៏ធ្លាប់បានសម្ដែងធ្លាប់បានបញ្យល់ច្រើនដែរប៉ុន្តែការសម្ដែងការបញ្យល់ខ្លះហ្នឹងវាហាក់បីដូចជាពុទ្ធបរិស័ទមួយចំនួនមិនថាក្មេងក្ដីចាស់ក្ដីគឺតាមខ្ញុំកណាអាត្មាបានជួបហ្នឹងគឺអ្នកខ្លះគេតែងតែនិយាយថាស្ដាប់មិនយល់ស្ដាប់មិនយល់មិនដឹងគេស្ដាប់ទៅដឹងថានិយាយថាម៉េចថាម៉េចមិនដឹងមិនយល់ថាវាមានន័យយ៉ាងដូចម្ដេចវាពិបាកអញ្ចឹងដែរទៀតអញ្ចឹងបានថាយើងជាពុទ្ធសាសនិកយើងគួរតែស្វែងយល់ឲ្យបានច្បាស់ដែរកម្មវិធីនឹងឯងគឺសំដែងអំពីសមាធិឬការធ្វើចិត្តឲ្យស្ងប់ហ្នឹងគឺយើងដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តរបស់មនុស្សនឹងឯងព្រោះមនុស្សយើងមានបញ្ហាផ្លូវចិត្តជាច្រើនណាស់តែតែជួបរៀងរាល់ថ្ងៃនឹងឯងជួបមិនអ្នកថាអ្នកណាទេណាណាក៏ដូចជាណាណាឯក្មេងក្ដីចាស់ក្ដីក៏តែជួបដូចគ្នាបញ្ហាផ្លូវចិត្តនឹងដោយសារតែយើងមិនបានអប់រំចិត្តដោយសារតែចិត្តយើងមិនស្ងប់ដោយសារតែចិត្តយើងវាក្រើកក្រោធច្រើនដោយសារតែចិត្តយើងវាប្រកបដោយសេចក្ដីទោសៈមោហៈលោភៈអញ្ចឹងទៅអញ្ចឹងទៅបានយើងត្រូវតែអប់រំចិត្តតាមរយៈការលើកឡើងកម្មដ្ឋានជាគោលក្នុងការអប់រំចិត្តនេះគឺយើងត្រូវលើកឡើងកម្មដ្ឋានជាគោលដើម្បីយកមកអប់រំយើងសិក្សាអំពីកម្មដ្ឋានណាមួយឲ្យបានច្បាស់លាស់ទៅហើយយើងត្រូវទៅស្វែងរកទីកន្លែងដ៏សមគួរព្រោះថាការធ្វើកម្មដ្ឋានហ្នឹងអប់រំចិត្តអញ្ចឹងទៅយើងត្រូវរកកន្លែងមួយដែលស្ងាត់ដែរសម្រាប់ធ្វើការអប់រំចិត្តហ្នឹងហើយក៏យើងត្រូវមានអិរិយាបថមានដេកដើរឈរអង្គុយជាដើមក៏ជាវិធីមួយក្នុងការអប់រំចិត្តហ្នឹងដែរហើយវិធីដែលមានសុទ្ធភាពជាងគេដែលថាបាទសក់ចង់ដឹងថាធ្វើចិត្តស្ងប់ហ្នឹងទៅធ្វើយ៉ាងម៉េចអញ្ចឹងយើងត្រូវរកកន្លែងស្ងាត់យើងហ៊ានទៅចេះកម្មដ្ឋានមួយរកកន្លែងស្ងប់ឲ្យបានរៀនទៅចេះកម្មដ្ឋានមួយរួចយើងទៅរកទៅលើកភ្នែនជើងស្ដាំដល់ជើងលើជើងឆ្វេងដៃស្ដាំដល់លើដៃឆ្វេងអញ្ចឹងទៅហើយយើងបတ်ភ្នែកមកថាយើងនៅពេលដែលយើងបတ်ភ្នែកហ្នឹងគឺយើងធ្វើហ្នឹងក្នុងគោលបំណងដើម្បីអីដើម្បីឲ្យចិត្តរបស់យើងស្ងប់ហ្នឹងហើយយើងបတ်ភ្នែកយើងបတ်ទ្វារទាំង5ទ្វារទាំង5របស់យើងយើងមានអីយើងនឹងថាទ្វារហ្នឹងគឺបណ្ដៃថាកន្លែងដែលទទួលយកនឹងអារម្មណ៍ពីខាងក្រៅមកនឹងឯងទ្វារទាំង5ហ្នឹងយើងបတ်នឹងអារម្មណ៍ទាំង5ទ្វារទាំង5ហ្នឹងចេញដើម្បីកុំឲ្យវាមករំខានដល់ការធ្វើដល់ការបរិបត្តិដែលយើងថាចង់បានឲ្យចិត្តស្ងប់នឹងឯងអញ្ចឹងយើងត្រូវបတ်ទ្វារតាមរយៈការឃើញរូបឯងឈប់ឲ្យឃើញរូបតាមរយៈការលើសម្លេងឯងលែងឲ្យលើនៅតាមរយៈការដឹងរស់
ហើយតែមានរស់ផ្អែមរស់ល្វីងជូរចត់យ៉ាងណាហ្នឹងក៏លែងអត់ដឹងលែងខ្វល់បានថាយើងលះបង់វាចោលលះបង់នៅការប៉ះផ្ទប់នៅក្តៅតិចអីទាំងឡាយយើងដកចិត្តរបស់យើងមកដាក់ក្នុងដើមទ្រូងយើងរំពឹងនៅខ្យល់ដង្ហើមមួយដែលខ្យល់ដង្ហើមហ្នឹងគឺយើងយកជីគោយកជីតាំងដើម្បីឲ្យចិត្តហ្នឹងតោងនៅខ្យល់ហ្នឹងដើម្បីកាត់ផ្តាច់នូវអារម្មណ៍ទាំងឡាយផ្សេងកាលណាយើងតោងនៅអារម្មណ៍នៅខ្យល់ដង្ហើមចេញចូលគេហៅថាប្រាណាបាណសតិនឹងឯងតាំងឲ្យជាប់នៅគ្រប់វិរៈដែលខ្យល់នឹងដកចេញនៅក្នុងចូលដែលយើងត្រូវដឹងឲ្យតាន់គ្រប់វិរៈទាំងអស់ហ្នឹងគឺយើងធ្វើបែបហ្នឹងឯងឲ្យរួយរួយទៅកុំឲ្យចិត្តនឹងវាបែកខ្ញាយកុំឲ្យចិត្តនឹងវារត់ចេញនៅទីខាងក្រៅអាហ្នឹងយើងធ្វើយូរទៅចិត្តនឹងវាជាប់នៅក្នុងខ្យល់វាជក់គេហៅថាជក់ក្នុងខ្យល់ដល់វាជក់ក្នុងខ្យល់ទៅវាកាត់ផ្ដាច់អារម្មណ៍ខាងក្រៅបានហើយកាលណាយើងជក់នៅក្នុងខ្យល់បើយើងធ្វើទៅវាមិនជក់នៅក្នុងខ្យល់ទេអារម្មណ៍របស់យើងចិត្តរបស់យើងនឹងឯងវាតោងអារម្មណ៍ខាងក្រៅអញ្ចឹងយើងធ្វើនឹងអត់បានចិត្តស្ងប់ទេអញ្ចឹងយើងឲ្យលះនៅអារម្មណ៍ខាងក្រៅនៅពេលណាដែលយើងខ្វិចភ្នែកទៅជាធម្មតាចិត្តរបស់យើងតែតែនឹកឃើញរឿងរ៉ាវជាច្រើនបើសិនជាអាបាសក់ចឹងហ្នឹងឯងអាបាសក់អាចធ្វើឥឡូវហ្នឹងក៏បានតែធ្វើបារាស្ដាប់បារាតែម្ដងទៅគ្រាន់តែបាត់ភ្នែកផ្លាប់ហ្នឹងវានឹកឃើញបានហើយនឹកឃើញអ្វីវាជាច្រើនដែលយើងអាការៈដែលយើងត្រូវនឹកឃើញវាខុសពីអ្វីដែលយើងត្រូវធ្វើហ្នឹងឯងយើងធ្វើយើងឲ្យដឹងថាខ្យល់ចេញចូលមួយដែលយើងត្រូវកំណត់ថាខ្យល់ដែលចេញពីផ្សិតម្ដងចុងចំមុខគឺយើងត្រូវតែដឹងថាវាមានចេញមកហើយក៏វាមានចូលទៅវិញមកន័យថាដបងឡើយហ្នឹងគឺវាឲ្យយើងនឹងឯងរុញខ្យល់ចេញមកក្រៅមួយមកពីពោះមកចំមុខរុញពីចំមុខទៅដល់ពោះវិញទៅរុញទៅរុញមក3-4ដង3-4ដង្ហើមទៅពេលនោះខ្យល់វានឹងកើតឡើងដល់ខ្លួនឯងមិនថាវាប្រព្រឹត្តឡើងដល់ខ្លួនឯងហើយពេលណាដែលប្រព្រឹត្តឡើងដល់ខ្លួនឯងហ្នឹងយើងក៏បីដាក់ចិត្តទៅចាំមើលវាដល់ចាំមើលវាតាមវាជាប់នៅពេលណាដែលវាចេញមកដល់ពេលណាដែលវាចូលទៅដឹងទាំងចេញទាំងចូលហ្នឹងហើយយើងធ្វើអញ្ចឹងធ្វើអញ្ចឹងហើយរឿយរឿយទៅយូរយូរទៅរហូតដល់បានមួយម៉ោងណាក៏មកវាទៅចិត្តហ្នឹងក៏មកវាទៅណាក៏មកវាទៅគិតអំពីបញ្ហាផ្សេងផ្សេងយើងធ្វើបានតែមួយម៉ោងទៅប្រកបជាចិត្តរបស់យើងបានស្ងប់ហើយហើយបានសាក់មើលទៅពេលណាដែលបានស្ងប់តែបានធ្វើបានស្ងប់ហើយចិត្តដែលបានស្ងប់និងចិត្តដែលមិនស្ងប់ហ្នឹងតើវាយ៉ាងម៉េចវាខុសគ្នាយ៉ាងម៉េចហ្នឹងហើយដល់ពេលយើងចិត្តរបស់យើងដែលដឹងខ្យល់ហ្នឹងឯងគេហៅថាញាណរបស់យើងបានដឹងនៅធម៌នៅធម៌ដែលវាកើតឡើងហ្នឹងវាយ៉ាងម៉េចដូចជាបានសក់សួរខាងដើមអញ្ចឹងតែយើងដឹងអាម៉េចទៅយើងមានញាណដឹងអាម៉េចទៅបើយើងមិនជាព្រះសម្មាសម្ពុទ្ធយើងមិនជាព្រះសម្មាសម្ពុទ្ធទេបណ្ដាយើងបដិបត្តិពីដំណាក់កាលដំបូងទៅគឺយើងដឹងនៅខ្យល់ចេញនឹងចូលហ្នឹងគេហៅថាសភាវៈធម៌ដែលវាកើតឡើងហើយវារលត់ទៅវិញហ្នឹងទៅដឹងឲ្យដឹងយ៉ាងទៅវាកើតឡើងយ៉ាងម៉េចវាដឹងតែកើតដឹងតែកើតហើយគឺជាញាណមួយដែរយើងចាប់ផ្ដើមពីដំណាក់កាលដំបូងទៅរហូតដល់យើងធ្វើបានចិត្តស្ងប់យូរទៅលន់រហូតទៅដល់បានចិត្តជាឯកតាបានជាចិត្តឧបេខាចិត្តមូលតែមួយនៅក្នុងអារម្មណ៍ចិត្តពង្រើចិត្តកន្តោយជាដើមធម្មតាឡើយចិត្តរបស់យើងប៉ះអេកឆេវប៉ះអេកឆាវឬសំឡេងអ្វីដែលมันគាត់ចិត្តអីតែតែមានការខ្នក់ចិត្តខឹងទៅចិត្តអន់ចិត្តយ៉ាងទៅឃើញរូបដែលมันល្អរូបដែលมันគាត់ចិត្តក៏តែតែมันសប្បាយចិត្តឃើញរូបណាល្អចឹងទៅក៏កើតសប្បាយចិត្តរីករាយយ៉ាងទៅតែពេលយើងបដិបត្តិបានកើតធម៌បានត្រឹមតែជាចិត្តឧបេខាបានត្រឹមតែជាចិត្តឯកតាមួយហ្នឹងពេលហ្នឹងគឺចិត្តរបស់យើងខុសពីមុនអ្វីដែលមកប៉ះគឺมันរំជើបมันរំជួលมันញាប់ញ័រទេអាហ្នឹងគេហៅថាចិត្តបុគ្គលនឹងឯងជាចិត្តស្ងប់ជាចិត្តមាននៅធម៌ហើយជាចិត្តបុគ្គលដែរមានលក្ខណៈពិសេសបានហើយប៉ុន្តែ
យើងមុននឹងធ្វើដល់ដំណាក់កាលហ្នឹងហើយយើងត្រូវចំណាយពេលវាច្រើនណាស់ធ្វើជារៀងរាល់ថ្ងៃជាច្រើនមួយថ្ងៃធ្វើឲ្យ4ដង5ដងទៅម្ដងឲ្យបាន1ម៉ោង1ម៉ោងទៅគួរនឹងបានសម្រេចហើយហើយធ្វើទៅបើសិនជាជួបនៅបញ្ហាយ៉ាងម៉េចយ៉ាងម៉េចអាចចូលរួមមកសាកសួរបន្ថែមទៀតនឹងដោះស្រាយហើយយើងធ្វើទៅកាលដើម្បីជួបមិនខ្មិចកត់ទុកចំណាំទុកសប្ដាហ៍ក្រោយថ្ងៃសៅរ៍ថ្ងៃអាទិត្យតែបើសួរទៅមកយ៉ាងម៉េចយើងតាមដានវាសាកមើលយើងប៉ះបាត់វាសាកមើលមើលយើងកុំឲ្យតែយើងសួរចោលយើងសួរឲ្យធ្វើមើលតើវាយ៉ាងម៉េចស្ងប់នឹងវាស្រួលយ៉ាងម៉េចចិត្តមូលតែមួយយ៉ាងម៉េចឲ្យបេខាហ្នឹងយ៉ាងម៉េចចិត្តដែលប្រងៃកតោយអារម្មណ៍អង្គាយទៅប៉ះរើមិនជឿមិនជួលមិនញាប់ញ័រព្រោះមិនតែគេជេរស្ដីគេថាឲ្យស្ដីគេប្រមាថក្ដីគូលេងសើចចាប់អារម្មណ៍ធ្វើប្រងៃធ្វើកតោយវាមិនឡើយអត់បានទេមិនដល់មានចិត្តឧបេខាចិត្តជាបថុជជនហ្នឹងតែគេជេរតែគេអីខឹងខឹងវឹងលក់រហូតដល់តបតប្រើជាអំពើហឹង្សាក៏សំថាបានដែរដល់ពេលយើងបានអប់រំនេះយើងដឹងធម៌ធម៌វាកើតឡើងវាលួតទៅវិញវាលួតហើយវាកើតទៅវិញយើងដឹងពីកងសង្ហាទាំងឡាយវាកើតនឹងលួតចឹងទៅយើងលែងតូចចិត្តយើងលែងតូចម្នាស់នឹងអ្វីដែលជាការកើតឡើងនៃធម៌របស់នឹងទាំងអស់នឹងហើយគណាចឹងគណាក៏សូមចូលរួមដោះស្រាយប្រមាណប៉ុណ្ណេះគណាសូមព្រះភ័ក្រនេះឲ្យតាមការដែលដោះស្រាយបន្តទៀតគណៈសូមរកញោមគណៈលីលីងមកយើងក៏ច្រើនឲ្យដែរណាសូមនិមន្តអ្នកជីវធម្មសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគណៈយុទ្ធទាំងពីរគណៈព្រមទាំងប្រធានអនុធិរៈកុធនានុក្រមផងដែរសូមចម្រើនពរដល់ពុទ្ធបរិស័ទដែលកំពុងតែយកចិត្តទុកដាក់ក្នុងការតាមដានស្ដាប់នៅកម្មវិធីអប់រំចិត្តដោយវិបស្សនានេះផងដែរខ្ញុំគណៈសូមចូលរួមនៅក្នុងបញ្ហាសំណួររបស់បកណ្ណាគុនម្ចាស់កំពុងធំឬក៏ជាឧបាសកទេកំតែសម្ដែងដូចជាប្រសង់នឹងសូមចូលរួមនៅក្នុងសំណួរខាងលើចាស់ស្ដាប់បានតែសំណួរខាងលើបកណ្ណាសួរថាតើកម្មដ្ឋាន40មានអ្វីខ្លះខ្ញុំបកណ្ណាសូមប្រកេនថាប្រកម្មដ្ឋានទាំង40នោះមានកសន្ធ10អនុសតិ10អសប10ព្រមអវិហារធម៌4អរប4អាហារេបរិកោសញ្ញា1និងចតុធាវវដ្ឋាន1និងប្រកម្មឋានទាំង40ហ្នឹងហើយសូមចូលរួមនៅក្នុងបញ្ហាសំណួររបស់ឧបាសកកោះកងដែរសួរជាប់តនៅក្នុងបញ្ហាព្រមអវិហារធម៌4ក្នុងព្រមអវិហារធម៌ទាំង4ហ្នឹងគឺមានមេត្តាករុណាមុទិតានិងឧបេក្ខាហើយគាត់សួរបញ្ជាក់ថាតើក្នុងព្រមវិហារធម៌មួយមួយហ្នឹងមានន័យយ៉ាងណាដែរក្នុងព្រមអវិហារធម៌ទាំងឡាយ4ហ្នឹងមានមេត្តាគឺប្រែថាការស្រឡាញ់រាប់អានចំពោះមនុស្សសត្វហើយទី2គឺករុណាការអាណិតអាសូរចំពោះមនុស្សសត្វហើយទី3គឺមុទិតាគឺការត្រេកអរត្រេកអរក្នុងការឃើញនៅសត្វបាននៅសេចក្តីសុខហើយទី4គឺឧបេក្ខាគឺការតាំងចិត្តជាកណ្ដាចំពោះសត្វមនុស្សនឹងហើយបើយើងនិយាយពីព្រមវិហារធម៌ទាំង4ចំពោះសម្ដៅចំពោះមេដាបៃតាយើងប្រើជាព្រមអវិហារធម៌ក៏ប៉ុន្តែបើយើងប្រើចំពោះ
ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងដែលព្រះអង្គមាននៅមេត្តាចិត្តដែលមាននៅតបតៃចំពោះសត្វហ្នឹងគឺប្រាអបមញ្ញាធរហ្នឹងគឺប្រមវិហេរធរនិងអបមញ្ញាធរហ្នឹងមានបួនដូចគ្នាហ្នឹងក៏ប៉ុន្តែការសម្ដែងពីសន្តានចិត្តពីទឹកចិត្តហ្នឹងវាខុសគ្នាប្រមវិហេរធរហ្នឹងសម្រាប់មេដាបៃដាដែលក្របដណ្ដប់មកលើកូនប្រុសស្រីឬក៏សាច់ញាតិរបស់ខ្លួនតែប៉ុណ្ណឹងតែក៏តែអបមញ្ញាធរនេះគឺចំពោះសត្វសត្វតូតើទាំងអស់អត់មានរើសអើងពូជសាសន៍វណ្ណៈឬក៏សាសនាជាសាសនាទេនឹងចំពោះតបតៃរបស់ព្រះសម្មាសម្ពុទ្ធព្រមវិញរដ្ឋទាំងឡាយ4ហ្នឹងគឺជាធម៌របស់ព្រះមេត្តាបៃតាយើងនឹងឯងហើយដែលយើងតែងតែហៅថាព្រមវិហេរធម៌ហ្នឹងហើយព្រមវិហេរធម៌នេះជាធម៌ដែលយើងតែងតែថាជាធម៌របស់ព្រមព្រមដែលអាចទៅកើតជាព្រះព្រំបានតតែប្រកបដោយធម៌4ហ្នឹងតើបានជាព្រះព្រំបានហើយយើងថាតាព្រះព្រំហ្នឹងមានមក4ឬក៏យ៉ាងណាមក4នេះកាគូនៅលើគំនូឬក៏ធ្វើជារូបតាំងឲ្យយើងឃើញសត្វថ្ងៃហ្នឹងអាហ្នឹងគ្រាន់តែជារូបសំណាក់ជារូបគំនូដែលគេគូសម្រាប់ឲ្យយើងឃើញតែក៏មិនតែតាមជាស្ដាយគឺមានមុខតែមួយដែរតែយើងណែក៏មិនតែធោះអាបថាដែរធ្វើឲ្យព្រមនឹងសម្ដែងឬក៏ឲ្យព្រមនឹងមាននៅទឹកចិត្តមាននៅការក្រាបដណ្ដប់នៅប្រធានហ្នឹងគឺមាន4យ៉ាងហ្នឹងក្រាបដណ្ដប់ហើយមេដាបៃតារបស់យើងក៏មានប្រធានទាំងឡាយ4ហ្នឹងក្រាបដណ្ដប់មកលើកូនប្រុសស្រីដែរនឹងខ្ញុំមកកណ្ដាលសូមចូលរួមមានប្រមាណប៉ុណ្ណឹងដោយមានការខ្វះខាតដល់ប្រការណានោះសូមប្រគ្រូធម្មចារ្យជួយបំពេញបន្ថែមកណ្ដាលសូមអរគុណកណ្ដាលសូមអរគុណសម្រាប់ប្រការណាទាំងពីរព្រះអង្គដែលបានចូលរួមដោះស្រាយបញ្ហាសំណួរពុទ្ធបរិស័ទហើយឆ្លៀតក្នុងឱកាសនេះខ្ញុំកណ្ដាលអាត្មាភាពសូមចូលរួមបញ្ហាសំណួរខ្លះខ្លះតក្កិនទៅក្នុងបញ្ហាបាសក់ខាងកំពង់ឆ្នាំងការប្រតិបត្តិព្រះធម៌វាមិនសំដៅទៅលើមានញាណពិសេសទេដូចជាព្រះទេព្រះអង្គមុននឹងលោកបានសម្រេចនៅពុពពេនិវាសានុសតិវិជ្ជាឬក៏ចតុបបាតញ្ញវិជ្ជាអសវគ្គយវិជ្ជាក្តីមុនដំបូងគឺឆ្លងកាត់ពីការប្រតិបត្តិសមាធិនឹងហើយមិនមែនភ្លាមបានសម្រេចញាណភ្លាមទេមិនមែនព្រះអង្គទ្រង់ជារៀបច្បាស់នៅត្រៃភពភ្លាមទេគឺស្បែងចេញពីការស្វែងរកនៅមុខធម៌គឺពោធិយុខ័យធម៌សម្រាប់ការត្រាស់ដឹងហើយយើងបានដឹងហើយការប្រតិបត្តិរបស់ព្រះសម្មាសម្ពុទ្ធដំបូងបំផុតមុននឹងត្រាស់ដឹងនៅអនត្តរសម្មាសម្ពោធិញ្ញាណគឺព្រះអង្គយកធម៌ណាមកប្រតិបត្តិមុនគេព្រះអំពីការចាញ់នៅមេរាទិរាជដែលព្រះអង្គគង់លើរតនបលាំងបលាំងពេជ្រដែលផុសថ្វាយព្រះអង្គចំនួន14ហັດក្រោមលោកពោធិព្រឹកដែលព្រះអង្គលោកគង់ចម្រើននៅព្រះធម៌គឺអនាបានសតិកម្មដ្ឋានគឺសមាធិចិត្តហ្នឹងអញ្ចឹងព្រះអង្គមានញាណពិសេសហើយញាណពិសេសហ្នឹងគឺមនុស្សទូទៅគឺមានដែរប៉ុន្តែគ្រាន់តែថាព្រះអង្គត្រាស់ដឹងនៅធម៌ពិសេសជាមនុស្សជាទេវតាព្រះអង្គជាអ្នកត្រាស់ដឹងនៅសច្ចធម៌គឺអ្នកប្រតិបត្តិសមាធិគឺមិនញាណស្អីទៅញាណគឺការកំណត់ដឹងកំណត់ដឹងនៅអីកំណត់ដឹងដូចព្រះអង្គលោកកំណត់ដឹងនៅអនាបានសតិគឺ
ខ្យល់ដង្ហើមចេញចូលនៅក្នុងកោដច្ចការយមកជាទីតាំងនៃអារម្មណ៍សម្រាប់គិតអញ្ចឹងបានថាដោយប្រការណាឬក៏ពុទ្ធបរិស័ទបានដឹងឬក៏ស្រាប់សិក្សាបវិធធម្មឬក៏សំណួរខាងកំពង់ធំបានសួរយ៉ាងភ្ជាប់សំណួរហ្នឹងជាមួយគ្នាតែម្ដងមិនម៉ងក៏ច្រើនដែរសូត្រថាសិក្សានៅប្រកម្មដ្ឋានត្រូវសិក្សាព្រះអភិធម្មមុនចេះដឹងឲ្យបានប្រតិបត្តិឬក៏យ៉ាងណាក្នុងគម្ពីរនៃការព្រះសម្មាសម្ពុទ្ធលោកឲ្យយើងសិក្សាទាំងទ្រឹស្ដីទាំងបដិបត្តិប៉ុន្តែបើយើងមិនចេះដឹងនៅទ្រឹស្ដីច្រើនយើងស្វែងរកគ្រូអាចារ្យដែលមានជំនាញច្បាស់លាស់ផ្នែកខាងវិបស្សនាធុរៈហ្នឹងយើងចូលទៅសាកសួរឲ្យប្រតិបត្តិតទៅអញ្ចឹងធម៌សមាធិនិងធម៌វិបស្សនាហ្នឹងឯងគឺជាធម៌ចំតួអភិធម្មឯងណាចិត្តចេតសិកនៅក្នុងហ្នឹងរូបនៅក្នុងហ្នឹងឯងព្រោះអីកាមាវចរៈចិត្តក្តីនៅរូបាវចរៈចិត្តក្តីរូបាវចរៈកុសលចិត្តក្តីក៏នៅក្នុងសមាធិនិងវិបស្សនាដែរនៅក្នុងនឹងទាំងអស់លោកកត្រៈចិត្តក្តីអញ្ចឹងឥឡូវហ្នឹងมันអាចដោះស្រាយសំណួរនឹងបានទេទាំងអស់ហ្នឹងព្រោះសំឡឹងមើលនីតិมันអាចអំណោយផលឲ្យខ្ញុំកណាថ្មសម្រាប់នឹងវេជ្ជញាយទេប៉ុន្តែសន្យាថានឹងវេជ្ជញាឲ្យអស់នៅសំណួរហ្នឹងព្រោះសត្វសំណួរល្អល្អឲ្យចំក្នុងកិច្ចប្រតិបត្តិប៉ុន្តែដោយឱកាសពេលវេលាសម្រាប់ដោះស្រាយមិនមានសម្រាប់កណាពុទ្ធបរិស័ទសូមលើកទៅថ្ងៃសៅរ៍សប្តាហ៍ក្រោយហើយសូមសោកស្ដាយដែរព្រោះសំណួរល្អល្អហើយម៉ោងពេលក៏បានអស់ទៅណាយើងសល់ពេលតែ1នាទីហើយបើសំណួរដោះស្រាយបើជាអត់អស់ទេអញ្ចឹងសូមលើកទៅថ្ងៃសៅរ៍សប្តាហ៍ក្រោយនឹងដោះស្រាយប្រគេននិងជម្រាបជូនព្រោះសំណួរទាំងអស់ហ្នឹងគឺល្អណាស់មានជម្រៅនៅក្នុងពធហើយជាចាំកិច្ចប្រតិបត្តិនៅក្នុងពុទ្ធសាសនានៃយើងហើយក៏សូមម្ចាស់សំណួររៀងចាំស្ដាប់នៅថ្ងៃសៅរ៍សប្ដាហ៍ក្រោយណាម៉ោង8ម៉ោង9យប់ដដែលរៀងដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យការពុទ្ធបរិស័ទអាចនឹងសួរសំណួរផ្សេងៗបានច្រើនទៅតាមគេហទំព័រណាអាចចូលទៅកាន់ account Facebook ដែលឥឡូវគេពេញនិយមសម្រាប់ប្រើគឺវាយឈ្មោះនៅវិបស្សនាកម្មដ្ឋានទៅហើយ like pageនៅកម្មវិធីអប់រំចិត្តបែបវិបស្សនាទៅនឹងអាចសួរនាំនៅក្នុងបញ្ហាសំណួរហ្នឹងហើយសរសើរជាភាសាអង់គ្លេសណាវិបស្សនាកម្មដ្ឋានឬក៏ចូលទៅកាន់ account Facebook ក្រុមសំណួរវិបស្សនាក៏បានដែរគឺវាយយើងវាយជាភាសាអង់គ្លេសណាមិនមែនជាអក្សរខ្មែរទេវាយទៅគឺចេញហើយណាផ្ដើមតែអក្សរ K ទៅគឺចេញមកជួរហ្នឹងទៅតាមហ្នឹងយើងជ្រើសរើសយកទៅសូមជំរាបជូននឹងប្រគេនអញ្ចឹងឬក៏អាចចូលទៅកាន់គេហទំព័រកម្មវិធីអប់រំចិត្តដល់វិបស្សនាមួយទៀតគឺ www.vipassanamdc.com ដល់ពេលវេលាដល់ទីបញ្ចប់ផងខ្ញុំកណាត់អាភិបមិនបានបន្តទៅទៀតទេសូមបញ្ចប់កម្មវិធីត្រឹមប៉ុណ្ណេះចុះហើយសូមលើកឡើងមិនកសាប្រគេនជូនដល់កណាពុទ្ធបរិស័ទទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ក្នុងការស្ដាប់ដោយយកចិត្តទុកដាក់ក៏សូមឲ្យមានប្រាជ្ញាជាសមាធិហើយសូមឲ្យបាននៅសេចក្តីសុខរួចចាក់ទុកទាំងអស់គ្នាកំបីគ្រឿងគ្រាតទៅជាប្រការៈដល់ទីឡាយសូមឲ្យសត្វថ្វាត់លោកទាំងអស់ដល់នៅសុខសន្តិភាពជានិច្ចនិរន្តររៀងទៅខ្ញុំគណៈអាត្មាភាពទុំវិជ្ជាគណៈទាំងពីរព្រះអង្គសូមក្រាបថ្វាយបង្គំលាចម្រើនពលីហើយសន្យាវិលជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានាំមកដែរសូមអរគុណសូមអរគុណក្រោយពីបានស្ដាប់ធម៌ទេសនាខ្ញុំព្រះកណ្ដាលណារីងរាយក្រៃប៉ុន្តែព្រះI'm sorry.
្ថន័យខ្លឹមសារនឹងកិនចង់អង្វព្រះគុណអើយតែពងហ៊ានឡើយណាអង្គម្ចាស់ពីរូងអ្វីម្ល៉េះចំជាងច្បាំងតាមដីកាព្រះពុន